ឯកឧត្តមហេងសួររដ្ឋមន្ត្រីក្រសួងកាងារនិងបណ្ដុំបដាលវិជ្ជាជីវៈនៅរសៀលថ្ងៃទី9ខែកក្កដាឆ្នាំ2024នេះបានចុះអនុស្សរណៈយោគយល់គ្នាជាមួយនឹងលោក Fukuhara Kuchi ប្រធានសមាគមពាណិជ្ជកម្មកម្ពុជាជប៉ុនដើម្បីជំរុញកិច្ចសហប្រតិបត្តិការលើការចុះកម្មសិក្សាក្នុងគោលបំណងគាំទ្រលើការបណ្ដុះបណ្ដាលជំនាញបច្ចេកទេសនិងវិជ្ជាជីវៈការចុះអនុស្សរណៈដែលធ្វើឡើងនៅទីស្តីការក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈនេះមានគោលបំណងក្នុងការបង្កើនកិច្ចសហប្រតិបត្តិការលើការបណ្ដុះបណ្ដាលជំនាញបង្កើនសមត្ថភាពនិងការផ្លាស់ប្ដូរជំនាញក្នុងទិសដៅដើម្បីបង្កើនប្រសិទ្ធភាពការងារដល់កម្លាំងពលកម្មដែលជាយុវជនពេញកម្លាំងរបស់កម្ពុជារួមទាំងយុវជនគោលដៅដែលមកពីគ្រួសារក្រីក្រនិងគ្រួសារងាយរងហានិភ័យដើម្បីអាចទទួលបានឱកាសដែលមានស្ថិរភាពនិងមានប្រាក់ចំណូលសមរម្យកិច្ចសហប្រតិបត្តិការរវាងភាគីទាំងពីរនេះក៏នឹងផ្ដល់វិសាលភាពធំទូលាយលើការអភិវឌ្ឍធនធានមនុស្សលើគ្រប់វិស័យដោយនឹងផ្ដោតលើសកម្មភាពសំខាន់ៗដូចជាការធ្វើសិក្ខាសាលាការចុះកម្មសិក្សារបស់សិក្ខាកាមនៃវគ្គបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈនិងសកម្មភាពសំខាន់ៗផ្សេងទៀតដែលជាគុណប្រយោជន៍សម្រាប់ការពង្រឹងសមត្ថភាពផលិតភាពដើម្បីបម្រើទីផ្សារការងារនៅកម្ពុជាលោក Fukuhara Kuchi ប្រធានសមាគមពាណិជ្ជកម្មកម្ពុជាជប៉ុនបានលើកឡើងថាការចុះអនុស្សរណៈនេះនឹងបើកផ្លូវឲ្យមានការចុះកម្មសិក្សាពីសិក្ខាកាមជំនាញនៅក្រុមហ៊ុនជប៉ុនដែលមានវត្តមាននៅកម្ពុជាដែលជាយន្តការពង្រឹងសមត្ថភាពនិងការក្រេបជញ្ជក់ចំណេះជំនាញពីក្រុមហ៊ុនជប៉ុនថ្លែងទៅកាន់អង្គពិធីអេរ៉ាំហ៊ីងស៊ូបានគូបញ្ជាក់ថាការចុះកម្មសិក្សានេះគឺមិនត្រឹមតែជាការបណ្ដុះបណ្ដាលសមត្ថភាពប៉ុណ្ណោះទេប៉ុន្តែក៏ជាការរៀនសូត្រពីបរិយាកាសក្នុងកន្លែងការងារបន្ទាប់ពីការសិក្សាក្នុងសាលាផងដែរក្រៅពីនេះអេដាមរដ្ឋមន្ត្រីបានជំរុញឲ្យសហគ្រិនជប៉ុនបញ្ជូនបុគ្គលិកចូលវគ្គបណ្ដុះបណ្ដាលពង្រឹងសមត្ថភាពដើម្បីបង្កើនផលិតភាពការងារជាមួយនឹងការវិភាគដែលមានភាពបត់បែនក្នុងកម្មវិធីបណ្ដុះបណ្ដាលថ្នាក់ជាតិរបស់រាជរដ្ឋាភិបាលដោយឥតគិតថ្លៃការចុះអនុស្សរណៈរវាងក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈនិងភាគីសមាគមពាណិជ្ជកម្មកម្ពុជាជប៉ុននេះពេលនេះគឺជាការចុះអនុស្សរណៈថ្មីមួយបន្ថែមទៀតបន្ទាប់ពីក្រសួងការងារបានចុះអនុស្សរណៈជាមួយនឹងសភាពាណិជ្ជកម្មកម្ពុជានិងសមាគមនិយោជកចំនួន17ស្ថាប័នកាលពីខែវិច្ឆិកាឆ្នាំ2023កន្លងទៅដើម្បីផ្ដល់ឱកាសយុវជនកម្ពុជាដែលបានសិក្សាជំនាញបច្ចេកទេសវិជ្ជាជីវៈអាចចូលធ្វើការដើម្បីដកស្រង់បទពិសោធន៍ជាក់ស្ដែងបានដោយពិតប្រាកដ